KO AI enhancer នៅក្នុង KO Enscape ដែលយើងប្រើនៅក្នុង version 4.1 គឺយើងអាចធ្វើត្រឹមតែ 2K resolution ក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នយើងអាច render ដល់ 4K resolution នៅក្នុងលក្ខខណ្ឌ KO Enscape យើងគួរតែ enhance វាជាមួយនឹង render 4K ដោយសារតែនៅក្នុង real time picture កាលណាយើង render ជាមួយនឹង resolution ទាប quality របស់ rendering គឺវានឹងបាត់ដើម្បីឲ្យ quality របស់វាធ្វើការបានល្អ 4K resolution គឺជាតម្លៃមួយនិយាយបានថាទាបបំផុតដល់ឡែកចំពោះ Enscape មួយបើសិនជាយើង render លើសពី 4K rendering final render គឺវាមានលក្ខណៈ slow ខ្លាំងចំពោះលក្ខខណ្ឌមួយនេះ Enscape គឺយើងគួរប្រើ 4K resolution ចំណែកកម្មវិធីផ្សេងយើងអាចប្រើ 6K ឬក៏ 8K យើង click នៅលើ icon មួយនេះដូចជាមានការ update logo របស់វាក៏ប៉ុន្តែគឺដូចគ្នា AI enhancer នៅពេលដែលយើង click នៅលើហ្នឹងគឺ Enscape ធ្វើការ rendering បន្ទាប់មកឲ្យយើង upload ចូលទៅក្នុង KL Cloud ដូច KL V-Ray ដូចគ្នាជាមួយនឹង V-Ray ដែរយើងអាច rename select folder យើងអាច upload ហើយ enhance ឬក៏យើង upload សិនបន្ទាប់មកយើងចូលទៅ enhance តាមក្រោយអញ្ចឹងបើក cloud KO cloud គឺកំពុងតែ calculate នៅក្នុង edit វានឹងឃើញ AI enhancer process របស់វាគឺដូចគ្នា AI enhancer object enhancement object របស់វាគឺ calculate based នៅលើ rendering ហើយលក្ខខណ្ឌមួយនេះ V-Ray គឺធ្វើការបានល្អជាង Enscape យើង click element របស់វាអ្វីដែលពិសេសនៅ version ក្រោយនេះគឺផ្ទៃ surface ធំ Enscape អាចចាប់បានអញ្ចឹងយើង click នៅលើ object ដែលយើងចង់ enhance creativity mail យើងអាច change facial expression យើង select smiling enhance យើងអាចសាកជាមួយនឹង fabric ដែរដោយសារតែនៅក្នុង Enscape fabric គឺមាន limitation dirt medium enhance យើងអាច enhance តែកន្លែងក្បាលបាន create new បើសិនជាយើងយក senior medium enhance យើងអាចមើល quality របស់វាបានលក្ខខណ្ឌ fabric នេះមើលទៅដូចជាអត់សូវស្អាតប៉ុន្មានទេ
people យើង save as new version ឬក៏នៅក្នុងកន្លែងនេះយើងអាច បែកទៅ option ចាស់វិញទៅ original save as new version enhance ហើយយើងអាចបែកមកវិញមកដូចគ្នាដែរបើសិនជាយើងចង់ upscale យើងអាច upscale បានក៏ប៉ុន្តែ output របស់វាគឺធំហើយវា upscale បន្ទាប់ពី enhance ហើយឡើងពីរដងទៀតគឺឡើង 8K